ពីសម្ដេចក្លាហោមសខេងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញសម្ពោធអាគារសិក្សាសាលាបឋមសិក្សាចំនួន3ខ្នងដែលមានតម្លៃជាង21,000ដុល្លារសហរដ្ឋអាមេរិកនៅខុំបឹងព្រះបាទសរុកបាភ្នំខេត្តព្រៃវែងហើយនៅក្នុងឱកាសនោះសម្ដេចក្លាហោមសខេងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញសម្ពោធដាក់ឲ្យប្រារព្ធជាផ្លូវការ អ <mí> ការសិក្សាសាលាបឋមសិក្សាចំនួន3ខ្នងរួមជាមួយនឹងបរិការប្រើប្រាស់ផ្សេងផ្សេងទៀតនឹងបណ្ណាល័យដែលមានតម្លៃជាង21,0000ដុល្លារសារដ្ឋអាមេរិកនៅឃុំបឹងព្រះស្រុកបាភ្នំខេត្តព្រៃវែងនៅព្រឹកថ្ងៃទី2ខែកញ្ញានេះសម្តេចក្លាហោមសកខេងបានបញ្ជាក់ថាសមិទ្ធផលនៅថ្ងៃនេះនឹងជួយដល់ការសិក្សារៀនសូត្រនិងការបណ្ដុះបណ្ដាលធនធានមនុស្សដ៏ចាំបាច់សម្រាប់ប្រទេសជាតិ សម្ដេចកិ la ហោមសកខេញអពអនិយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍បន្ថែមថាសមិទ្ធផលនេះគឺជាការផ្តល់ឱកាសដល់ការសិក្សារៀនសូត្រនិងការបណ្ដុះបណ្ដាលធនធានមនុស្សនៅមូលដ្ឋានដែលជាផ្នែកមួយយ៉ាងសំខាន់នៅក្នុងការការពារសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសសម្ដេចកិ la ហោមបានបន្ថែមថាកត្តានេះគឺជាកត្តាកੁੰលឹះដែលមានន័យថាមិនមែនមនុស្សច្រើនហើយខ្លាំងនោះទេហើយក៏មិនមែនមានន័យថាប្រទេសជាតិមានធនធានធម្មជាតិសម្បូរបែបហើយក៏ខ្លាំងនោះដែរ ក៏ប៉ុន្តែបើប្រទេសនោះមានចំនួនប្រជាជនតិចហើយធនធានមិនសម្បូរក៏ប៉ុន្តែគេមានធនធានមនុស្សដែលមានអ្នកចេះដឹងប្រជាពលរដ្ឋមានសោតបានជ្រៅជ្រះគឺពិតជាអាចធ្វើឲ្យស្រុកទេសមានការរីកចម្រើននិងគង់ស្កើ។សម្តេចកុលាហមសកេញបានថ្លែងអំណរគុណដល់ប្រជាពលរដ្ឋដែលបានគ្រប់ត្រួតដល់ដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់និងការបោះឆ្នោតទាំងកន្លងមកនិងនាពេលអនាគត។នេះគឺជាការជឿជាក់មកលើថ្នាក់ដឹកនាំនិងមន្ត្រីនៅមូលដ្ឋានរបស់គណៈបកប្រជាជនកម្ពុជា។ ពិសេសគឺការអញ្ជើញទៅបោះឆ្នោតគមត្រគណៈបកប្រជាជនកម្ពុជាយ៉ាងច្រើនលឹះលុបសម្តេចក្លាហោមបានបន្ថែមថាការអញ្ជើញទៅបោះឆ្នោតយ៉ាងច្រើនលឹះលុបរបស់ប្រជាពលរដ្ឋគឺជាការបង្ហាញថាប្រជាពលរដ្ឋគាំទ្រដំណើរការប្រជាធិបតេយ្យនៅកម្ពុជាសម្តេចក្លាហោមអព្ភនាយករដ្ឋមន្ត្រីបានបន្ថែមថាក្រមការងារគណៈបកនិងក្រមការងាររាជរដ្ឋាភិបាលមានគោលដៅដូចគ្នាគឺការបំរើប្រជាពលរដ្ឋដូចដូចគ្នាពិសេសពំំនាំនៅស្ថានភាពជាក់ស្ដែងនៅមូលដ្ឋាន ដោយជាការលម្អបញ្ហាប្រឈមសំណុំពោឬក៏សំណើនានារបស់ប្រជាពលរដ្ឋដើម្បីយកទៅរៀបការជួនដល់រាជរដ្ឋាភិបាលរៀបការដល់ថ្នាក់ដឹកនាំគណៈបកឲ្យជួយធ្វើការដោះស្រាយនៅក្នុងករណីបញ្ហាទាំងនោះពួកគាត់ពុំមានលទ្ធភាពឬសមត្ថភាពគ្រប់គ្រាន់ដើម្បីដោះស្រាយនូវបញ្ហានៅមូលដ្ឋានសូមជម្រាបថាគាសិក្សាសាលាបឋមសិក្សាថ្មីចំនួន3ក្នុងនេះគឺស្មើនឹង9បន្ទប់ដែលមានបរិខាសិក្សាក្នុងអគារមានបន្ទប់សិស្សនិងបណ្ណាល័យជាដើម អគារសិក្សាទាំង3ខ្នងនេះគឺមាននៅសាលាបឋមសិក្សាវត្តប្រស្បារចំណាយថវិកា76000ដុល្លារអាមេរិកសាលាបឋមសិក្សាស្នៃរៀនចំណាយ38000ដុល្លារអាមេរិកនិងសាលារៀនឃ្លាំងសិទ្ធីភូមិដីថុយចំណាយថវិកា38000ដុល្លារអាមេរិកជាមួយគ្នានេះរួមជាមួយនឹងថវិកាសម្រាប់ការងារចាក់ដីរបស់ទឹកនិងសួនច្បារនៅវិទ្យាល័យបឹងព្រះចំណាយថវិកា20000ដុល្លារអាមេរិកនិងដោះស្រាយទូទាត់ថ្លៃសំណងរបស់វត្តប្រស្បារ ជាង38,000ដុល្លារអាមេរិកដោយស្របថាវិការទាំងអស់ជាង21,100ដុល្លារសហរដ្ឋអាមេរិកដែលជាថាវិការរបស់ឯកឧត្តមជាថៃរដ្ឋលេខាធិការក្រសួងសាធារណការនិងដឹកជញ្ជូននិងលោកជំទាវមៀងចន្ទធីសម្ដេចកិឡាហមសកខេងអព្ភនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានបំពែកគ្រឿងអសរិយាយុសឋានៈជាតិតពកាជូនលោកសៅសុខុន និងបំព៌មេដៃព្រះរាជនិនាចកកម្ពុជាថ្នាក់មហាសេរីវត្តជួនលោកខុនដាវីសនឹងថ្នាក់ដឹកនាំផ្សេងទៀតដែលបានចូលរួមចំណាយកសាងនិងអភិវឌ្ឍប្រទេសជាតិ